ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នៅថ្ងៃទី10ខែមីនាបានលើកឡើងថាតុនកម្មដែលប្រទេសជាច្រើនបានដាក់លើរុស្ស៊ីរួមទាំងសហភាពអឺរ៉ុបនិងត្រឡប់ទៅបੰដាប្រទេសទាំងនោះវិញតាមរយៈការកានឡើងនៃដំណ័យព្រេងនិងអាហារបើតាមលោក Putin តុនកម្មរបស់លោកខាងឡិចនឹងធ្វើឲ្យរុស្ស៊ីកាន់តែមានអឯករាជ្យគ្រប់គ្រាន់សម្រាប់ខ្លួនឯងនិងមានអធិបតេយ្យភាពពេញលេញ ក្នុងកិច្ចប្រជុំរដ្ឋាភិបាលតាមប្រព័ន្ធវីដេអូនៅថ្ងៃទី10ខែមិនិនាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានថ្លែងពីបញ្ហាជច្រានចាប់តាំងពីបើកប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែននិងរងតន្តកម្មពីសំណាក់បេឈឹមប្រទេសនិងបណ្ដាប្រទេសផ្សេងទៀត ក្លែងប្រាប់សមាជិករដ្ឋាភិបាលខ្លួនលោកពូទីនបានលើកឡើងថាគ្មានឡើយជំរើសផ្សេងក្រៅពីប្រតិបត្តិការយោធាពិសេសហើយរុស្ស៊ីក៏មិនចង់សម្រាប់សម្រួលលឺបញ្ហាតេតិននិងអធិបតេយ្យសម្រាប់ផលប្រយោជន៍សេដ្ឋកិច្ចក្នុងរយៈពេលខ្លីដែរ នយទីបញ្ចប់បញ្ហាទាំងនោះនឹងនាំឲ្យមានអឯករាជភាពគ្រប់គ្រាន់សម្រាប់ប្រទេសនិងអធិបតេយ្យបញ្តាមទីត។លោកពូទីនបានសង្កត់ធ្ងន់បែបនេះដោយបញ្ថែមថាស្ថានភាពអាចត្រូវបានប្រទេសមួយចំនួនដាក់មកលើរុស្ស៊ីក្នុងគ្រប់ករណី។បើតាមលោកពូទីនរុស្ស៊ីឯប្រឈមផលវិបាកនិងមានបញ្ហាមួយចំនួនប៉ុន្តែនៅក្នុងអតីតកាលរុស្ស៊ីបានឆ្លងកាត់បញ្ហាទាំងនោះស្រាប់ហើយស្របពេលរុស្ស៊ីនឹងជំនះស្ថានភាពក្នុងពេលនេះទៀត។ បន្ទាប់ពីយកដែនដីក្រីមៀមកគ្រប់គ្រងនៅក្នុងឆ្នាំ2014រុស្ស៊ីបានរងតនកម្មជាច្រើនពីសំណាក់អាមេរិកនិងសហភាពអឺរ៉ុបទន្ទឹមនឹងនេះមេដឹកនាំដ៏មានឥទ្ធិពលនៅរុស្ស៊ីរូបនេះបានបន្តថារុស្ស៊ីនឹងបន្តអនុវត្តកតបកិច្ចដែលមានចែងក្នុងកិច្ចសន្យាលูกប្រេងជាមួយបណ្ដាប្រទេសផ្សេងៗប៉ុន្តែមេដឹកនាំរូបនេះក៏បានរិះគន់លើតនកម្មអាមេរិកលើប្រេងរបស់ខ្លួនដែរព្រោះវាអាចធ្វើឲ្យដំណ័យប្រេងលើទីផ្សារសកលហក់ឡើងខ្ពស់នៅក្នុងប្រវត្តិសាស្ត្រពួកគេបានប្រកាសបិទការនាំចូល រុស្ស៊ីនៅក្នុងទីផ្សារអាមេរិកប្រធានាធិបតីរុស្ស៊ីបានហៅអាងបែបនេះមុនបញ្ជាក់ថាតុនកម្មបែបនេះនឹងធ្វើឲ្យដំឡែកហក់ឡើងអតិផរណានឹងការខ្ពស់នៅក្នុងប្រវត្តិសាស្ត្របើតាមលោកពូទីនអាមេរិកទំនងជាបន្តជិះបន្ទោសលើរុស្ស៊ីដោយសារតែកំហុសរបស់ខ្លួនខណៈពេលរុស្ស៊ីមិនបានធ្វើអ្វីទាំងអស់ nijay da men prae kumheng lok putin ban kot somkor tha russi ke che prateh da samkan muoy phalet chi kasakam ha vie ne men aich che phot pi phov vibak samrab ti psa aha piphop lok lai prason ba prateh lok khang laek bong kor panhha samrab russi knong thngai da dai nu rob mantrey ka barateh russi lok segelru ning samapheki ukrain lok dimitro koleba ban chob knie che leuk dambong ne krong atsalya toki da men ka samrob samruol pi rob mantrey ka barateh toki lok melot Cavaço Glow. កិច្ចប្រជុំត្រីភាគីនេះមិនទទួលបានលទ្ធផលផ្លែផ្កាអ្វីឡើយជំវិញការអនុវត្តបົດឈប់បាញ់និងចរចាជំនួយមនុស្សធម៌នៅក្រុង Mariupol បន្ទាប់ពីជំនួបនោះលោក Goleba បានលើកឡើងថាកិច្ចចចាបានធ្វើឡើងដើម្បីស្វែងរកបົດឈប់បាញ់រយៈពេល24ម៉ោងនៅក្នុងដំបន់ប្រយុទ្ធនៅក្រុង Mariupol ប៉ុន្តែភាគីរុស្ស៊ីមិនបានបដិការចំពោះបញ្ហាទាំងនោះឡើយលោក Laura Ruwěň បានអះអាងថាលោកគ្មានការភ្ញាក់ផ្អើលឡើយដែលរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលើកឡើងបែបនេះបើតាម មកការទូរស័ព្ទរុស្ស៊ីក្នុងជំនួបនៅតូគីគ្មានភិក្ខីណាមួយចង់ចិច្ចជែកពីបတ်ឈប់បាញ់ឡើយក្នុងនាមជាអ្នកសម្របសម្រួលរដ្ឋមន្ត្រីការបរទេសតូគីលោក Kawosuglo ក្នុងនាមជាអ្នកសម្របសម្រួលរដ្ឋមន្ត្រីការបរទេសតូគីលោក Kawosuglo បានយល់ថាកិច្ចចរចាមួយនេះមិនមែនជារឿងងាយស្រួលឡើយប៉ុន្តែកិច្ចចរចាតែមួយលើកក៏មិនអាចរកច្រកចេញបានដែរ ក្របគ្នានេះរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានអះអាងថាក្រុងមួយស្គូចង់បន្តកិច្ចចរចាជាមួយក្រុងគីវហើយលោកពូទីនក៏មិនបដិសេធក្នុងជំនួបជាមួយប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមសេលេសគីដែរមន្ត្រីជាន់ខ្ពស់រុស្ស៊ីរូបនេះបាននិយាយដដដែលៗថារុស្ស៊ីចង់ដោះស្រាយជម្លោះជាមួយអ៊ុយក្រែនតាមរយៈកិច្ចចរចាខ្ញុំបាទសូរ៉ាវីសារព័ត៌មានថ្មីថ្មី